ក្រុមចូលខែថ្មីភ្លាមសង្គមអ៊ីនធឺណិតមានរឿងផ្ទុំផ្ទុនគ្នាថ្មីថ្មីនេះនៅក្នុងបណ្ដាញសង្គមហាក់បីដូចជាមានរឿងរ៉ាវជាបន្តបន្ទាប់ដែលកើតឡើងត្រឹមតែរយៈពេល1យប់ឆ្លងចូលខែថ្មីខែឧសភានេះទន្ទឹមនឹងនោះមហាជនជាច្រើនបានតាមដានតួនៅហេតុការណ៍ដូចជាបញ្ហាទឹកគ្នាឯអ្នកខ្លះទៀតប្រហែលជាតាមបន្ទាន់នោះទេហើយដូចនេះហើយ ជាអ្នករៀបរាប់សង្ខេបរឿងរ៉ាវដែលកើតឡើងទាំងប៉ុន្មានដែលបានកើតឡើងការពីយប់មិញនេះឲ្យមិត្តៗអ្នករាប់អានបានជ្រាមយោងតាមប្រភព Facebook មួយចំនួននិងផេកផ្សេងៗបានឲ្យដឹងរឿងហេតុដូចខាងក្រោម 1. ម៉ៃសកុនរីកុនលោកហុងដាដែលជាគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជារឿងស្លៀកពាក់មិនបានសមរម្យ 2. សម្បត្តិមើលបាល់ទាត់ចែកគ្មានសល់ប៉ុន្តែអត់សូវមានអ្នកទៅមើល 3. អ្នកលេងបណ្ដាញសង្គមបូលីកីឡាករគេថាអាយុក្មេងមុខចាស់ 4. គេចោទវណ្ដាថាមិនគោរពរៀមច្បងនិងមិនសំពះបែបចាប់ដៃដូចជាជនបរទេស 5. ខាងកឡាក់ស៊ីណាវត្រាមានរឿងជាមួយវណ្ដានិងរឿង MMO 6. រឿងអ្នកលេងបណ្ដាញសង្គមបូលីវីយូបត់ស្រឡាញ់អ្វីដែលខ្មែរមានថាយកលុយទៅទិញមីយូ 7. បងហ៊ុនជាប្រកាសឲ្យម៉ៃសកុនសុំទោសជាសាធារណៈជាបន្ទាន់ចំពោះការមិនគោរពលោកហុងដាលើទង្វើរបស់ខ្លួន 8. វណ្ដាស្រវឹងត្រូវស្រីស្អាតម្នាក់ថើបហើយថតបង្ហោះក្នុងសង្គម TikTok 9. គេចោទថាវណ្ដាស្លៀកខោលីអូដូច Justin Bieber ខូចវប្បធម៌ខ្មែរ ចង់ដឹងថានៅក្នុងបណ្ដាញសង្គមនឹងមានរឿងរ៉ាវអ្វីខ្លះកើតឡើងតទៅទៀត កុំភ្លេចតបភាកជាមួយនឹងខ្មៃឡុនជាពិសេសរឿងរ៉ាវខាងលើទាំងប៉ុន្មាននៅមិនទាន់ដោះស្រាយនិងមិនទាន់ចប់នៅឡើយនោះទេអញ្ចឹងវានឹងមានរឿងយ៉ាងណាទៀតនោះសូមតាមដានទាំងអស់គ្នា